សួស្តីបងប្អូនឥឡូវយើងមករៀនសរសេរនៅជំនាញអក្សរតជាមួយនឹងស្រៈនិស័យទាំងអស់គ្នាតបូកស្រៈអាស្មើនឹងតអាតាតបូកស្រៈអេស្មើនឹងតអេតេតបូកស្រៈអីស្មើនឹងតអីតៃតបូកស្រៈអិស្មើនឹងតអិតៃតបូកស្រៈអើស្មើនឹងតអើទៅតបូកស្រៈអុស្មើនឹងតអុទៅតបូកស្រៈអូស្មើនឹងតអូតូតបូកស្រៈអ៊ូស្មើនឹងតអ៊ូតួតបូកស្រៈអើស្មើនឹងតអើតើតបូកស្រៈអឺស្មើនឹងតអឺតឿតបូកស្រៈអ៊ីស្មើនឹងតអ៊ីទៀតបូកស្រៈអេស្មើនឹងតអេទេតបូកស្រៈអែស្មើនឹងតអែតៃតបូកស្រៈអៃស្មើនឹងតអៃតៃតបូកស្រៈអោស្មើនឹងតអោតោតបូកស្រៈអៅស្មើនឹងតអៅតៅ
តបូកស្រអំស្មើនឹងតអំតំតបូកស្រអំស្មើនឹងតអំតំតបូកស្រអំស្មើនឹងតអំតំតបូកស្រអះស្មើនឹងតអះតះតបូកស្រអស្មើនឹងតអកតតបូកស្រអេសស្មើនឹងតអេសតេសតបូកស្រអះស្មើនឹងតអះតសូមអរគុណចាំជួបគ្នានៅវគ្គបន្ត